ថ្ងៃស្អែកខ្ញុំរៀបការ ប្រើការស្អប់បន្លប់នៅការឈឺចាប់ប្រែទៅជាស្ងប់ស្ងាត់បាត់ភៀមចាំងការស្លឹកឈើជ្រុះយ៉ាងណាគង់ថានឹងរីកលងថ្មីបដោតអារម្មណ៍ឲ្យខំប្រឹងដើរទៅមុខបំភ្លេចរឿងទុកទាំងប៉ុន្មានតែមិននឹកស្មានថាអូនរកបានគូគងជីវិតអូនមកក្បែរអូនមកចិត្តរួចមកខ្សឹបថាស្អែកអូនកើអារម្មណ៍មួយនេះប្រាប់ថាយ៉ាងណារក្សាជំហរអូនផ្ដល់ហេតុអូនផ្ដល់ផលឲ្យអូនមិនសល់នៅចំណល់ដែលអងកកអូនថាគ្រួសារមិនអោយបន្តត្រូវត្រង់ត្រាប់តាមប្រាលែលួងខ្លួនឯងសាជាថ្មីគ្មានចរណៃយោទៀតប៉ុណ្ណាអូនគិតថាបងដូចជាមនុស្សគ្មានកោសិកាឆេបផ្សាយ៉ាងណាក៏បានប្រាប់ឲ្យបងកាន់ចិត្តបន្ថែមការស្អប់កលយ៉ាងចាត់ទុកថាយើងពិតគ្មានសំណាងដែលខកខានខកខានមិនបានរួមផ្លូវសាក់មុតមានជុំរើជ្រៅប៉ុណ្ណាមិនស្មើការជឿផ្សារខ្ញុំជួបប្រទាំងចិត្តនៅតែមាននាងត្រូវឈ្នះខ្លួនឯងឲ្យបានបដោតអារម្មណ៍ឲ្យខំប្រឹងដើរទៅមុខបំភ្លេចរឿងទុកទាំងប៉ុន្មានតែមិននឹកស្មានថាអូនរកបានគូគងជីវិតអូនមកក្បែរអូនមកចិត្តរួចមកខ្សឹបថាស្អែកអូនកើអារម្មណ៍មួយនេះប្រាប់ថាយ៉ាងណារក្សាជំហរអូនផ្ដល់ហេតុអូនផ្ដល់ផលឲ្យអូនមិនសល់នៅចំណល់ដែលអងកកអូនថាគ្រួសារមិនអោយបន្តត្រូវត្រង់ត្រាប់តាមប្រាលែលួងខ្លួនឯងសាជាថ្មីគ្មានចរណៃយោទៀតប៉ុណ្ណាអូនគិតថាបងដូចជាមនុស្សគ្មានកោសិកាឆេបផ្សាយ៉ាងណាក៏បានប្រាប់ឲ្យបងកាន់ចិត្តបន្ថែមការស្អប់កលយ៉ាងចាត់ទុកថាយើងពិតគ្មានសំណាងដែលខកខានខកខានមិនខំបំសាបចិត្តនឹងឲ្យខ្លួនឯងឈុំគិតស្មារតីមកមានញឹកមិនស្និទ្ធមិនព្រមស្ដាប់បញ្ជាចង់មកវល់វេលាឲ្យឆាប់ភ្លេចពងងារលុបចេញពីបេះដូងទ្រង់ចាប់ផ្ដើមធំធំនៅមិនស្ងំប្រឹងបន្លំអារម្មណ៍សោកសៅក្នុងខ្លួនគិតថាបងអាចនឹងដោះលែងអូនតើដោះលែងបែបណាហើយប្រាលែលួងខ្លួនឯងសាជាថ្មីគ្មានចរណៃយោទៀតប៉ុណ្ណាអូនគិតថាបងដូចជាមនុស្សគ្មានកោសិកាឆេបផ្សាយ៉ាងណាក៏បានប្រាប់ឲ្យបងកាន់ចិត្តបន្ថែមការស្អប់កលយ៉ាងចាត់ទុកថាយើងពិតគ្មានសំណាងដែលខកខានខកខាន លូវអូនមកក្បែរអូនមកចិត្តរួចមកខ្សឹបថាស្អែកអូនកាអារម្មណ៍មួយនេះប្រាប់ថាយ៉ាងណារក្សាជំហរអូនផ្ដល់បងរៀបរាប់យ៉ាងណាឲ្យបងភ្លេងរាល់កាយវិការមនោសញ្ចេតនាស្នាមថាជីវៈធ្លាប់ឲ្យបងបើថ្ងៃក្រោយជួបនួនអងងធ្វើឃើញឬកិច្ចពីរៀមរាក្នុងចិត្តចង់សួរថាមាននឹកបងខ្លះទេធ្លាប់មានអូនហាមបងកុំឲ្យធ្វើនាងធ្វើនងរាល់ថ្ងៃប៉ុន្តែសូមបីមីស្គាល់ចរណៃបងមិនបានឃើញដូចមុនឡើយយេយេពេលគ្មានអូនពីភពលងរបស់បងคล้ายទៅជាសក់ខ្មៅពេលខ្លាំងក៏សើចពេលខ្លះក៏យំចាប់ពីថ្ងៃដែលអូនចេញទៅតាំងពីបងបែកអូនមិនទាន់រកបានយ៉ាងណាជំនួសដំណែងតាំងតែពេញជាស្ដែងទោះបីខំសម្ដែងក៏នៅតែគ្មានន័យខានទទួលបាននូវភាពរីករាយចង់ភ្លេចអូនតែវាមិនងាយមិនអាចទូទាយថាខ្លួនឯងទៅជាបែបណាល្អអាក្រក់ក៏អូននឹងបងធ្លាប់សាងប្រវត្តិស្នេហាដែលគ្រប់គ្នាប្រាថ្នាចង់ឲ្យបានដូចយើងធ្លាប់មានអូនហាមបងកុំឲ្យធ្វើនាងធ្វើនងរាល់ថ្ងៃប៉ុន្តែសូមបីមីស្គាល់ចរណៃបងមិនបានឃើញដូចមុនឡើយយេយេពេលគ្មានអូនពីភពលងរបស់បងคล้ายទៅជាសក់ខ្មៅពេលខ្លាំងក៏សើចពេលខ្លះក៏យំចាប់ពីថ្ងៃដែលអូនចេញទៅតាំងពីបងបែកអូនមិនទាន់រកបានយ៉ាងណាជំនួសដំណែងតាំងតែពេញជាស្ដែងទោះបីខំសម្ដែងក៏នៅតែគ្មានន័យគ្មានអូនពីភពលងរបស់បងคล้ายទៅជាសក់ខ្មៅពេលខ្លាំងក៏សើចពេលខ្លះក៏យំចាប់ពីថ្ងៃដែលអូនចេញទៅតាំងពីបងបែកអូនមិនទាន់រកបានយ៉ាងណាជំនួសដំណែងតាំងតែពេញជាស្ដែងទោះបីខំសម្ដែងក៏នៅតែគ្មានន័យអនុសាដែលអូនឲ្យបងកន្លងមកចាំទាំងអង្គមិនទាន់ដាច់អាល័យសងទុកវាក្នុងបេះដូង អាកាំងស្ថិតប្រែត្រជាំងខំលៀងអារម្មណ៍នឹកអូនយប់នេះបានត្រឹមគ្មានស្ងួនសល់តែភាពឯកាអនុសាដែលអូនឲ្យបងកន្លងមកចាំទាំងអង្គមិនទាន់ដាច់អាល័យសងទុកវាក្នុងបេះដូងអាកាំងស្ថិតប្រែត្រជាំងខំលៀងអារម្មណ៍នឹកអូនយប់នេះបានត្រឹមគ្មានស្ងួនសល់តែភាពឯកា ជាមួយភ្លេងកម្មវិធីកំសាន្តផ្ទាល់ខ្លួននៅក្បែរអ្នកគ្រប់ពេល បងពីអ្នកឯងសំគ្នាដែរ ក្តីសង្ឃឹមភ្ជាប់ស្នាមញញឹមបានខំប្រឹងរួចអងទៅហើយអមនោះខ្ញុំស្រឡាញ់ហើយតាមពិតមានសង្សារហើយអាចថាខ្ញុំមកក៏បានមិនចេះស្មានមិនចេះប្រមាណខ្លួនទៅស្រឡាញ់រូបគេទាំងគេនោះមិនមែនជាមនុស្សទំនេរគ្មានចេតនាទេបានលងទៅហើយកាយយល់ច្រឡំមួយនេះពិតជាសប្បាយគេផ្ដល់អារម្មណ៍ដែលឲ្យខ្ញុំលែងខ្វល់ខ្វាយនឹងត្រឹមក្បែរគេមិនចិនណាយតែគួរឲ្យស្ដាយគេនោះមានសង្សារសំនួសួរខ្លួនឯងមិនប្រឹងសំដែងធ្វើដោយធម្មតាទាំងនឹងយុទ្ធសាស្ត្រស្នេហាគេប្រើបែបណាមកបោកចិត្តខ្ញុំកុំស្ម័គ្រឲ្យគេបងបោកសតិអារម្មណ៍ទោះបីខ្ញុំមិនចង់ក៏ថ្នាំសណ្ដំជ្រាបពេញខ្លួនហើយនៅក្នុងចិត្តទុកគេសំខាន់បេះដូងកាន់តែងាយរងគ្រោះព្រោះខ្ញុំគ្រាន់ជាទូជំនួសជួបពេលគេត្រូវការជាមនុស្សម្នាក់ធ្លាប់គេឆត់យកស្នេហាសោកពីងមួយថាទៅដណ្ដើមសង្សារគេបើដឹងមុនខ្ញុំមិនចង់ស្គាល់មានមេឥឡូវហួពេលពិបាកមកស្រាយកាយយល់ច្រឡំមួយនេះពិតជាសប្បាយគេផ្ដល់អារម្មណ៍ដែលឲ្យខ្ញុំលែងខ្វល់ខ្វាយដឹងត្រឹមក្បែរគេមិនចិនណាយតែគួរឲ្យស្ដាយគេនោះមានសង្សារសំនួសួរខ្លួនឯងមិនប្រឹងសំដែងធ្វើដោយធម្មតាទាំងនឹងយុទ្ធសាស្ត្រស្នេហាគេប្រើបែបណាមកបោកចិត្តខ្ញុំកុំស្ម័គ្រឲ្យគេបងបោកសតិអារម្មណ៍ទោះបីខ្ញុំមិនចង់ក៏ថ្នាំសណ្ដំជ្រាបពេញខ្លួនហើយនៅក្នុងចិត្តទុកគេសំខាន់បេះដូងកាន់តែងាយរងគ្រោះព្រោះខ្ញុំគ្រាន់ជាទូជំនួសជួបពេលគេត្រូវការស្គាល់មានស្ងួនអារម្មណ៍ដូចក្នុងយល់សពភ្ញាក់ឡើងក៏ចប់មិនដឹងយល់សពពីអ្វីសុខចិត្តដើរចេញព្រោះបើបន្តនឹងមានការឈឺចាប់រេងរៃមិនចង់ធ្វើជាអ្នកទី3ខមាទោសបើខ្ញុំខយអាចចេះស្ដីមិនថ្មីមិនថ្មី សំនួរសួរខ្លួនឯងមិនប្រឹងសំដែងធ្វើដូចធម្មតាទាំងនឹងយុទ្ធសាស្ត្រស្នេហាគេប្រើបែបណាមកបោកចិត្តខ្ញុំកុំស្ម័គ្រឲ្យគេបងបងសិតតែអារម្មណ៍ទោះបីខ្ញុំមិនចង់ក៏ថ្នាំសណ្ដំជ្រាបពេញខ្លួនហើយនៅក្នុងចិត្តទុកគេសំខាន់បេះដូងកាន់តែងាយរងគ្រោះព្រោះខ្ញុំគ្រាន់ជាទូជំនួសជុំពេលគេត្រូវការអរគុណដែលផ្ដល់ការយល់ច្រឡំដ៏សប្បាយរីករាយកន្លងមកខ្ញុំពិតជាអត់បានដឹងមែនបើដឹងមុនខ្ញុំអត់ចង់រំពឹងពីអ្នកខ្លាំងបែបនេះទេកុំស្ម័គ្រឲ្យគេបងបោកសិតតែអារម្មណ៍ទោះបីខ្ញុំមិនចង់ក៏ថ្នាំសណ្ដំជ្រាបពេញខ្លួនហើយនៅក្នុងចិត្តទុកគេសំខាន់បេះដូងកាន់តែងាយរងគ្រោះព្រោះខ្ញុំគ្រាន់ជាទូជំនួសខ្យល់បក់បោកមកពីទឹងដៅខាងណាទៅផ្លូវម្ដេចផ្លូវមួយនេះខ្ញុំដើរតែម្នាក់ឯងកាលចាប់ផ្ដើមមើលទៅដូចអង្គចាប្រាថ្នាឲ្យដល់ថ្ងៃមុខស្រាប់តែពេលនឹងបេះដូងរំអុកធ្វើឲ្យគេបានកិច្ចកែផ្លាំងបដូរមិនដូចមុនឈឺពេលខ្ញុំប្រាប់ថាខ្ញុំឈឺគេធ្វើមិនលឺវាគឺរឿងដែលអាក្រង់លាក់បាំងកុហករូបខ្ញុំរហូតមកតើខ្ញុំហួព្រំដែនហើយមែនទេខ្ញុំសូមងលោកគេទាំងដែរគេនោះកំពុងក្បត់ឬខ្ញុំធ្វើនេះហើយដោយកំសត់គ្រប់គ្នាឲ្យសន្មត់ថាទុនខ្សោយជាមនុស្សប្រម្នាក់ដែលធ្លាប់នឹងងចុងក្រោយខ្លាចជាឆ្លងកំដរអារម្មណ៍ស្នេហាមិនថិតថេរមួយគ្រាគ្មានថ្ងៃដែលអាចជានាព្រោះពងងារជាអ្នកមានថ្មីដងហើមផ្សាំដល់បេះដូងរងនៃការឈឺចាប់ខ្លាំងតតាំងថារឿងទាំងអង្គនោះគ្រាន់តែលេងសើគេហាក់ដូចគ្មានធម៌មេត្តាសន្យាបានត្រឹមតែមាត់ចុងក្រោយខ្ញុំនៅតែជាអ្នកខាត់ខាត់ជាមួយទឹកភ្នែកស្រក់ហូរមកយ៉ាងរលែងឈឺពេលខ្ញុំប្រាប់ថាខ្ញុំឈឺគេធ្វើមិនលឺវាគឺរឿងដែលអាក្រង់លាក់បាំងកុហករូបខ្ញុំរហូតមកតើខ្ញុំហួព្រំដែនហើយមែនទេខ្ញុំសូមងលោកគេទាំងដែរគេនោះកំពុងក្បត់ឬខ្ញុំធ្វើនេះហើយដោយកំសត់គ្រប់គ្នាឲ្យសន្មត់ថាទុនខ្សោយ កុំភ្លេចចុច Subscribe ឬចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេពី YouTube Channel របស់ Smart Axiata។ Smart ជីវិតរស់រវើក។